អូខេនឹងបងប្អូនហើយថ្មខ្មៅនឹងគឺថ្មខ្មៅឆ្លាក់រូបព្រះវិស្ណុផ្ទុំលើនាគអនន្តៈហើយមានព្រះព្រហ្មមានព្រះព្រហ្មប្រពន្ធគាត់ហើយម្ចាស់គាត់ឲ្យថែមព្រះអង្គផ្សាញ់មាននៅខាងលើមួយទៀតហើយធ្វើថ្មខ្មៅមិនសូវជាស្អាតប៉ុន្មានទេព្រោះថ្មនេះរឹងពេកនឹងជាប្រភេទថ្មខ្មៅហើយយើងអាចយកទៅធ្វើដបងបានថ្មហ្នឹងហើយនេះដូចជាជាអាយុនេះជាជារបស់ខ្ញុំហ្នឹងក៏ជាថ្មខ្មៅដែរណាមិនមែននិលទេនឹងគឺខ្ញុំកាត់ថ្មខ្មៅហ្នឹងឲ្យធ្វើណាហើយថ្មខ្មៅអាចធ្វើដបងបានណាដបងជាបែបនេះអាចធ្វើបាននេះជាញឹមទៅវិញបានធ្វើមកស្អាតដែរដូចនិលស្អាតជាងនិលបើអ្នកដែលស្រឡាញ់គឺស្អាតជាងនិលវាអាចពណ៌ទឹកតែប៉ុន្តែនេះអត់ទេគឺស្អាតមែនទែនខ្ញុំស្រឡាញ់វាហើយនឹងគឺព្រះវិស្ណុហើយធ្វើអត់សូវបានស្អាតប៉ុន្តែហើយខាត់យើងខាត់ឲ្យបានរលោងដូចយើងឡាំបៀត្បូងទេពីព្រោះវាក្លិកក្លុកជ្រៅពេកយើងអត់អាចខាត់បានទេហើយយើងមានតែលាបកមួននឹងស្អីគេទេនេះសាលីលាបនឹងទៅដើម្បីឲ្យវាឡើងពណ៌ខ្មៅប៉ុន្តែវាអត់រលោងដូចយើងឡាំបៀទេបាទអញ្ចឹងលាបមកអញ្ចឹងមើលទៅស្អាតដែរធ្លាប់ជំនាញថ្មដែរកាលពីជាង10ឆ្នាំមុនប៉ុន្តែថ្មដែលខ្ញុំធ្វើកាលពីមុនគឺជាប្រភេទថ្មព្រះវិហារហើយនឹងថ្មបណ្ឌិតព្រះថ្មបទីមន្តជ័យថ្មក្រហមហើយអត់សូវភុយអត់សូវរឹងអញ្ចឹងទេហើយភុយធ្វើស្រួលប៉ុន្តែនេះដោយសារតែម្ចាស់គាត់ស្រឡាញ់ថ្មខ្មៅហើយថ្មនេះថ្មខ្មៅនេះមានដុំណានឹងឆក់យើងដាក់ដែកឆក់ដែកស្រូបមកវាស្រូបជាប់ដែរម្ដងវាដូចជាមានជាតិរ៉ែដែកជាប់នៅនឹងហើយយើងដាក់ទៅជាប់ប៉ណ្ណនេះដាក់ទៅជាប់ដែរបើជាប់តិចខ្ញុំមានអត់មានដែកស្រូបក៏មិនដាក់ស្រូបឲ្យមើលប៉ុន្តែអត់មានអានឹងស្រូបដែរប៉ុន្តែវាតិចអត់ខ្លាំងបើមានដុំណាហ្នឹងគឺដាក់ខ្លាំងហ្មងហ្នឹងដាក់ស្រូបទៅបងជាប់តែម្ដងបាទនឹងដល់ពីលាបទៅនឹងឡើងខ្មៅអញ្ចឹងដែរណាប៉ុន្តែវាអត់រលោងចាំងដូចយើងយកទៅឡាំបៀធ្វើត្បូងហ្នឹងទេនឹងថ្មស្រុកយើងទេមិនថ្មស្រុកគេមិននាំចូលមកពីបតទេថ្មនេះគឺថ្មនៅស្រង់ស្រុកខ្មែរយើងតែម្ដងហើយថ្មនឹងវាមិនមែនជាដូចប្រភេទដែលថ្មរលោងនៅតាមជ្រោះទេថ្មនេះដូចជាកប់នៅក្នុងដីជ្រៅដែរហើយលក់ថ្លៃដែរលក់ម្ដងប៉ុណ្ណឹងគេនៅទិញមកថាថ្លៃសមរម្យដែរថ្លៃនឹងចំណាយពេលធ្វើយូរធ្វើថ្មខ្មៅអញ្ចឹងចំណាយយូរព្រោះវារឹងពេកមកទើបប្រាធំហើយវារឹងណាមួយរូបវាពិបាកផងរូបយើងត្រូវធ្វើកលិបលៀតតូចតូចអញ្ចឹងដល់ពីអញ្ចឹងទៅយើងពិបាកលើពិបាកកាន់បើសិនជាជ្រុលជាតូចតែម្ដងអីទេបើធំលើយើងកុំលើរួចទៅអានឹងមិនសូវអីវិញទេយើងខាត់ធ្វើកាត់ធ្វើរូបធំតែម្ដងប៉ុន្តែនេះស្ទើលើស្ទើដាក់ដល់ពីចឹងទៅវាបាក់យើងលើកពវិលនៅលើខ្លួនយើងវាអត់ស្រួលហើយយើងប្រើទឹកក្នុងការធ្វើគឺប្រើទឹករហូតដើម្បីវាកុំឲ្យផ្លែវាសឹកក្តៅ
นี่เวียมาละมอมมันสะอาดนะนาเด้ปន្តែเวียอาจมือទៅយល់ថារូបនោះជារូបអីហើយធ្វើបានប្រពន្ធនឹងឯងដោយសារតែវារឹងពេកមើលពីក្រោយពីក្រោយអានេះស្នាមស្នាមនេះស្នាមគាត់ម្ចាស់គាត់បាញ់នៅគាត់បាត់ដបងនេះអានឹងកៅទៀនកៅទៀនយើងគាត់យកមកបិទលែននឹងមកគាត់បាត់ដបងពេញមកថ្មនឹងដែរសារតែគាត់ឆ្លាញ់ប៉ុន្តែដល់ពេលគាត់ជួបខ្ញុំស្គាល់ខ្ញុំទៅគាត់ដោះដបងគាត់ចេញមកគាត់យកមកឲ្យខ្ញុំឆ្លាក់ច្រើនដុំដែរ4 5ដុំដែរបើខ្ញុំអត់មានពេលធ្វើតាន់គេយូរយូរ4 5ខែឆ្លៀតធ្វើគាត់មួយ4 5ខែឆ្លៀតធ្វើគាត់មួយហើយបងប្អូនមានថ្មនឹងយកទៅឡាំបៀធ្វើដបងជៀនចឹងស្អាតណាធ្វើទៅចែកជូនបងប្អូនយើងអាចធ្វើទៅយើងមានទៅយើងយកទៅឲ្យដបងឡាំបៀគេធ្វើឲ្យណាស្អាតហ្នឹងអាហ្នឹងគឺថ្មហ្នឹងឯងណាប្រភេទថ្មហ្នឹងដូចគ្នាមែនដែលមែនអីទេហ្នឹងគឺថ្មហ្នឹងដូចគ្នាហើយខ្ញុំគ្រាន់តែស្រោបស្នាយជុំវិញទៅហើយពាក្យផ្លាទីនតែប៉ុណ្្នឹងទេណានឹងស្អាតដូចគ្នាគឺថ្មហ្នឹងធ្វើទៅស្អាតដូចគ្នាណាបើយើងសម្រាប់ខ្ញុំអត់មានលុយទិញគេហៅថាដបងមានតម្លៃថ្លៃថ្លៃគេយកថ្មធំជាតិចឹងទៅឆ្នៃធ្វើជាជៀនធ្វើជាដបងពាក់វាយើងដឹងថារបស់នោះជារបស់ថ្មសត្វដែលយើងយកទៅធ្វើទៅវាយើងដឹងថាមិនខ្លាចទេរបស់នោះជារបស់ជួរគេចាក់ដបងខ្លះគឺជាដបងដែលចាក់ដល់វាចឹងទៅយើងអត់មានការសង្ស័យនៅពេលដែលយើងកាត់ធ្វើខ្លួនយើងអញ្ចឹងអត់មានការសង្ស័យយើងទៅសុខចិត្តបាទអូខេនឹងវីដេអូរបស់ខ្ញុំមួយតែប៉ុណ្្នឹងហើយសូមអរគុណពុកម៉ែបងប្អូនដែលបានតែជួយគ្រប់គ្រងនិងតាមដាននៅវីដេអូរបស់ខ្ញុំហើយសូមបងប្អូនជួយ share និងចែករំលែកនូវចំណេះដឹងដែលកូនខ្មែរយើងបានធ្វើហើយបានទៅដល់ដៃអ្នកដែលគាត់ចង់រៀនចង់ចេះចង់ដឹងដើម្បីគាត់ទទួលបាននូវព័ត៌មានដែលអ្វីដែលគាត់ចង់ចេះចង់ដឹងប៉ុន្តែគាត់មិនដឹងជាតរោនៅណាបាទអូខេហើយចង់ក្រោយសូមអរគុណសូមជម្រាបលានិងជូនពរពុកម៉ែបងប្អូននៅជួបដៃស្អីដកវិញម្ដងរ៉ូស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារបាទអូខេអរគុណជម្រាបលាសុខសប្បាយ